ចតារោតហមេវត្ថន្តុអាយុវណ្ណោសុខังពលំធောគឺប្រពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលំបើទាំង4ប្រការនេះវត្ថន្តុក៏សូមឲ្យវិវត្តនីការចម្រុងចម្រើនដង្កងដង្កើងកើតមានដល់កណាលោកម្ចាស់គ្រប់ព្រះអង្គប្រមួនលើដញ្ញិតញោមស្រីប្រុសទាំងឡាយដែលជាអ្នកមាននៅប្រសាទសទ្ធាដើម្បីនឹងរងចាំព្រះសណ្ដាប់និងស្ដាប់នៅព្រះសទ្ធមវិសេសទេសនាក្នុងវេលាឱកាសនេះហើយក៏បានរតនានិមន្តខ្ញុំបកណាអាត្មាភាពជាអ្នកថ្លាថ្លែងសំដែងនៅព្រះសទ្ធមវិសេសទេសនាខ្ញុំបករណាអាត្មាភាពនេះសោទៀតក៏បានទទួលភារៈភ្នាក់ងារក្នុងការប្រកាសសំដែងនៅព្រះសទ្ធមវិសេសទេសនាក៏ប៉ុន្តែមុននឹងសំដែងក៏សូមមេត្តាខន្តីអភ័យទោសអំពីសណ្ដានបតីទឹកចិត្តបកណាប្រគុណជាម្ចាស់ថាបើការសំដែងខ្វះខាតលើលួយ៉ាងណានោះក៏សូមឲ្យកណាលោកម្ចាស់ញាតិញោមស្រីប្រុសទាំងឡាយខន្តីអធិស្ឋានតារូបខ្ញុំបកណាអាត្មាភាពនឹងបានឱកាសសំដែងនៅព្រះធម៌ទេសនាសូមប្រគេនពរនិងចម្រើនពរនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះអង្គសូមលើកកំបងអញ្ជលីក្រាបនមស្ការចំពោះគុណនៃព្រះរតនត្រ័យដែលជារតនៈដ៏ឧត្តុង្គឧត្តមប្រសើរខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំចំពោះសំណាក់ប្រកណ្ដាលោកម្ចាស់គ្រប់ព្រះអង្គព្រមមួនលើដោយប្រគុណជាម្ចាស់ដែលមានប្រវត្តិមានក្នុងទីនេះផងដែរអេតេអ្នកសច្ចវាចេអ្នកហោនតុសបទាដោយភាសិតសច្ចវាចាដល់សង្ខិតនិងសង្ខេបមានប្រមាណប៉ុណ្ណេះក៏សូមឲ្យឧបទ្រពភយន្តរាយឧត្តបាទកាកិណីដែលបំរុងនឹងកើតមានឬដែលកើតមានហើយនោះក៏សូមឲ្យវិនាសបាត់បង់ចេញទៅសិរីសួស្តីជ័យមង្គលឥបុលសកមហាប្រសើរចម្រុងចម្រើនដង្កងដង្កើងកើតមានដល់បករណាប្រគុណជាម្ចាស់គ្រប់ព្រះអង្គនិងញាតិញោមស្រីប្រុសទាំងឡាយផងដែរតតនន្តរាំងធម្មទេសនាំងទេសេសាមិដំណរតអំពីបណ្ឌមាសកានេះទៅតម្រូវដល់រូបខ្ញុំបករណាអាត្មាភាពក៏នឹងបានឱកាសរតនាលើកឡើងនៅព្រះសទ្ធមវិសេសទេសនាប្រារព្ធនៅក្នុងពិធីបុណ្យខួបគម្រប់10ឆ្នាំអតីតកងការកសលជូនទៅដល់សពរបស់ឧបាសិកាហេហៀដែលលោកបានធ្វើកាលកិរិយាទៅហើយឥឡូវនេះក្រុមគ្រួសារជាញាតិសន្តានទាំងឡាយលោកបានរលឹកនឹកឃើញនៅគុណោបការៈគឺសេចក្តីល្អរបស់ញាតិមិត្តទាំងអស់គ្នាដែលបានចែកឋានទៅកាន់លោកក្នុងមុខពិសេសបឋមប្រធានគឺឧបាសិកាហេហៀដែលបានធ្វើមរណកាលកាលពីថ្ងៃប្រហោះទ
ី4ខែវិច្ឆិកាឆ្នាំ2004ពិធីបុណ្យប្រព្រឹត្តទៅនៅនាផ្ទះលេខ3ផ្លូវ99សង្កាត់បឹងត្របែកខណ្ឌចំការមនរាជធានីភ្នំពេញលោកអ្នកផ្ដើមទានប្រធានផ្ដើមបុណ្យគឺមានឧបាសកហឺប៊ុនគីមនិងឧបាសិកាអេងសុខាលីអេងសុខាលីឧបាសិកាហឺប៊ុនសេងលោកសេងសិដ្ឋានិងលោកស្រីហេងសំណាងព្រមទាំងបុត្រលោកអុកញ៉ាអឹងប៊ុនហៅនិងលោកជំទាវហេងសុខាព្រមទាំងបុត្រលោកហឺសុគានិងលោកស្រីឡាយស៊ីថាវិនព្រមទាំងបុត្រលោកហឺប៊ុនហៃនិងលោកស្រីអៀងលីណាព្រមទាំងបុត្រលោកសាមសុខេងនិងលោកស្រីហឺសុគន់ព្រមទាំងបុត្រលោកស្រីលឹមហេងនិងលោកស្រីហឺសុខេងព្រមទាំងបុត្រលោកនួនសុកងួនសុកនិងលោកស្រីសៀកំឡាងព្រមទាំងបុត្រនិងចៅលោកណេតលោកណេតគីមនិងលោកស្រីងួនកំឡាយព្រមទាំងបុត្រលោកងួនកំឡែងព្រមទាំងបុត្រលោកនួនប៊ុនធក់និងលោកស្រីវងកំនីព្រមទាំងបុត្រកញ្ញាងួនកំអេងលោកកៅវរៈវិទពីទូនិងលោកស្រីនួនមុំព្រមទាំងបុត្រឥឡូវនេះពិធីបុណ្យប្រព្រឹត្តទៅដោយមានភាពគួរឲ្យជាទីជ្រះថ្លាដោយការរចនាការរៀបចំដោយទឹកចិត្តជ្រះថ្លារីករាយរបស់កូនចៅប្រុសស្រីទាំងឡាយដែលបានរលឹកនឹកឃើញនូវគុណូបការៈរបស់លោកអ្នកដ៏មានគុណហើយក៏រាប់ថាគឺជាការដឹងគុណមួយដ៏ពិសេសបឋមប្រធានដោយមានគុណរបស់អ្នកម្ដាយមកជាអារម្មណ៍ដែលលោកពោលហើយថាពាក្យថាម៉ែមានន័យសំខាន់ខ្លាំងណាស់ប្រជុំគុណក្រាស់ក្រៃជាងធរណីពាក្យម៉ែពីរោះក្របលើប្រតិពីល្អដោយគិរីពេញដោយរុក្ខាព្រៃភ្នំមានសัตว์ជាគ្រឿងលម្អភរិយាបវរលម្អផាសដាទ្វីបលោកល្អស្រស់ក៏ព្រោះសូរិយាសัตว์ក្នុងលោកាល្អព្រោះមានម៉ែដូច្នេះថ្ងៃនេះក្រុមគ្រួសារទាំងឡាយលោកបានរលឹកនឹកឃើញនៅគុណគឺសេចក្តីល្អរបស់អ្នកម្ដាយរបស់លោកយាយឧបាសិកាហេហៀដែលលោកបានធ្វើកាលកិរិយាទៅហើយនោះអ្វីដែលគួរឲ្យជាទីកត់សម្គាល់គឺកម្រមានអ្នកញោមណាកម្រមានបុណ្យ10ឆ្នាំគឺកម្រនឹងអស់ហើយត្រឹម3ឆ្នាំហ្នឹងគឺចាត់ទុកថាអ្នកនឹងឯងយកចិត្តទុកដាក់ខ្ពស់ណាស់ហើយណាមិនងាយបានដល់4 10ឆ្នាំទេហើយពិសេសនៅចាំពេលចាំវេលាម្ដាយលោកអនិច្ចកម្មឬក៏លោកយាយលោកអនិច្ចកម្មថ្ងៃណាពិសេសគឺញាតិញោមស្រីប្រុសទាំងឡាយក៏គង់ដែរនឹងដឹងហើយថាមនុស្សដែរមាននៅសេចក្តីល្អរមែងជាទីអភិសេកនៅខ្លួនរបស់ខ្លួនឯងនោះឲ្យល្អហើយអាចដើម្បីអភិសេកនឹងញ៉ាំងនៅមនុស្សផងជនដតីដែលមកប្រស្រ័យមករួមរស់នៅជាមួយនោះឲ្យបានល្អប្រពៃនឹងផងដែរនឹងដូចយ៉ាងយើមើលម្ដាយដែលគាត់មាននៅគុណូបការៈដែលយ៉ាងក្រៃលែង
នឹងឯងក្រាលដណ្ដោបមកលើកូនចៅប្រុសស្រីទាំងឡាយហ្នឹងណាម្លោះហើយក៏គុណគឺសេចក្តីល្អអំពើទាំងធ្វើកាយវិការអវយវ័យដែលផុសចេញពីដួងចិត្តដែលពេញទៅដោយសេចក្តីស្រឡាញ់របស់លោកនេះប្រព្រឹត្តទៅជាព្រហ្មវិហារធម៌នឹងឯងការស្រឡាញ់របស់យើងធម្មតាធម្មតាហ្នឹងមិនមែនតន់ឈ្មោះថាជាព្រហ្មវិហារធម៌ជាព្រហ្មវិហារធម៌ដល់អស្ចារ្យទេប៉ុន្តែដល់ទៅការស្រឡាញ់របស់លោកឪពុកអ្នកម្ដាយដែលមានចំពោះបុត្រទាំងឡាយនៅលើលោកនេះគឺរាប់ថាជាព្រហ្មវិហារធម៌គឺសំដៅទៅដល់មេត្តាករុណាមុទិតានិងឧបេក្ខាស្រឡាញ់ប្រកបទៅដោយអង្គទាំងឡាយ4ហ្នឹងគឺឲ្យឈ្មោះថាជាព្រហ្មវិហារធម៌តែម្ដងបើទោះបីជាម្ដាយឪពុកនៅលើលោកនេះគាត់អត់បានមាននៅចំណេះដឹងយ៉ាងណាប៉ុន្តែក៏អាចដើម្បីស្វែងយល់ឃើញថាអ្វីទាំងអស់គឺជាសភាវៈដែលមានជាប្រកាសគឺឲ្យឈ្មោះថាជាព្រហ្មវិហារធម៌នឹងហើយព្រហ្មវិហារធម៌នឹងណាទី1គឺមេត្តាដែលប្រែមកថាសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់ដែលម្ដាយឪពុកមានចំពោះបុត្រនឹងគឺធំធេងណាធំធេងហើយក្រៃលែងដែលជាហេតុជាទីតាំងអាចដើម្បីញាំងនៅបុណ្យនៅកុសលសម្រេចទៅឲ្យកើតឡើងណាតែដូចតែយើងស្រឡាញ់របស់ស្រឡាញ់ទ្រពជាប់ចំពាក់នឹងរឿងអ្វីអ្វីជាបុត្រភរិយាពិសេសគឺការស្រឡាញ់ទៅនៅក្នុងរឿងរាគៈមានរូបរាគៈអរូបរាគៈប្រព្រឹត្តទៅនៅក្នុងរូបនៅក្នុងសម្ផស្សអីជាដើមនេះមិនមែនរាប់ថាគឺជាការស្រឡាញ់ដែលប្រកបដោយកុសលទេអានេះគឺជាតួកាមឆន្ទៈដែរជាតួនាំមកនៅសេចក្តីប្រាថ្នាការចង់បានមិនចេះគ្រប់មិនចេះគ្រាន់ពីព្រោះផលនៃកាមគឺថាការប្រាថ្នានៃផលគឺសេចក្តីទុកគឺការហួងហែងគឺការប្រកាន់ជីវិតដែលប្រព្រឹត្តទៅពេញទៅដោយកាមគុណទាំងឡាយទាំងពួងនេះជាជីវិតដែលមាននៅសេចក្តីសុខតិចមាននៅសេចក្តីទុកច្រើនហើយពេញទៅដោយសេចក្តីចង្អៀតចង្អល់ហ្នឹងហើយពេញទៅដោយសេចក្តីចង្អៀតចង្អល់ហួងហែងរក្សាការពារទាំងដែលដឹងថាខ្លួនឯងមិនអាចដើម្បីរក្សាការពារបានក៏នៅតែមានការហួងហែងក៏នៅតែមានការការពារទៅទៀតអានេះដោយឆន្ទរាគៈណាមិនមែនជាចំណងប្រព្រឹត្តទៅដោយរឿងគឺកុសលល្អទេគឺថាជារាគៈដែលប្រព្រឹត្តទៅនាំឲ្យសត្វលោកទាំងឡាយស្រឡាញ់ទៅនៅក្នុងរឿងទាំងឡាយទាំងពួងអ្វីអ្វីហ្នឹងហើយវាមានប្រកដីគឺការមិនចេះគ្រប់នឹងឯងជាហេតុញាតិញោមហ្នឹងណាយើងមើលដូចអ្នកផលិតរបស់របរម៉ូតូសម្ភារៈទូរស័ព្ទឬក៏គ្រឿងម៉ូតម៉ាកការតុបតែងខ្លួនអីយើងមើលវាអត់មែនថាប៉ុណ្ណឹងនឹងគ្រប់ហើយប៉ុណ្ណឹងនឹងក្រាន់ហើយវាគ្រាន់តែខុសតិចមនុស្សចាប់ផ្ដើមរត់តាមរបស់នោះហើយហត់នឿយលំបាកទៅនៅក្នុងរឿងទាំងឡាយទាំងពួងនឹងតែម្ដងនឹងយើងមើលអញ្ចឹងហើយនឹងឯងគឺយើងស្រឡាញ់ទៅអញ្ចឹងវាអត់មែនជាកុសលទេវាអត់មែនទៅជាសេចក្តីល្អសម្រាប់ទៅឲ្យឈ្មោះថាគឺជាមេត្តាដ៏ពិតទេប៉ុន្តែពាក្យថាមេត្តាដែលជាព្រហ្មវិហារធម៌របស់ម្ដាយឪពុកដែលមានចំពោះកូននេះ
ជាមេត្តាដែលពេញទៅដោយសេចក្តីស្រឡាញ់នឹងជាការស្រឡាញ់ទៅយ៉ាងក្រៃលែងនៅពេលដែលដឹងថាកូនបានចុះចាប់បដិសន្ធិនៅក្នុងផ្ទៃរបស់ខ្លួននឹងប្រសិនណាបើជាដុំសាច់អីមួយដែលដុះនៅក្នុងខ្លួនយើងហើយវាធ្វើទុកឬក៏ថាមិនធ្វើទុកទេគ្រាន់តែវាដុះទៅធម្មតាគឺយើងនៅមិនសុខដែរយើងរមែងទៅវិធីយ៉ាងម៉េចឲ្យយកចេញឲ្យតតបានប៉ុន្តែដល់ទៅកូនហើយជាសัตว์ដែលមកបដិសន្ធិហើយម្លោះហើយក៏ពេញទៅដោយសេចក្តីស្រឡាញ់អត់មានព្រំដែនអត់មានការកំណត់ទេណាសេចក្តីស្រឡាញ់នឹងគឺថាស្រឡាញ់អត់មានព្រំដែនអត់មានការកំណត់អីយ៉ាងណាទេរឿងការស្រឡាញ់កូននេះចឹងហើយបានពពុទ្ធព្រះអង្គទ្រង់សំដែងរហូតទៅដល់កូនប្រុសស្រីនឹងវាគឺជាចំណងញាតិញោមតែដល់តែយើងមិនគិតដល់យើងគិតថាមិនមែនទៅជាចំណងអីទេវាជាសេចក្តីសុខវិញបើរៀបការហើយបើមានប្តីមានប្រពន្ធហើយបើអត់មានកូននឹងវាដូចជាយ៉ាងម៉េចមិនដឹងទេវាដូចជាអត់ន័យវាដូចជាគ្មានន័យវាដូចជាប្រេះឆាគ្នាវាឆាប់បាក់បែកគ្នាបើបានតកូនប្រុសហើយអត់ស្រីបើស្រីហើយអត់ប្រុសនោះក៏ដូចជាអត់សូវមានន័យអានឹងចឹងណាចឹងហើយបានយើងមើលអ្វីដែរសម្រេចទៅប្រព្រឹត្តទៅដោយសេចក្តីស្រឡាញ់នេះវាអត់មានព្រំដែនម្ល៉េះហើយក៏កាលណាបើយើងស្រឡាញ់ប្រព្រឹត្តទៅដោយមេត្តាចិត្តនេះជាហេតុជាទីតាំងនាំឲ្យសត្វលោកទាំងឡាយទទួលបាននៅសេចក្តីសុខតែយើងប្រៀបធៀបមើលរឿងស្រឡាញ់ពីស្រឡាញ់ប្តីស្រឡាញ់ប្រពន្ធហើយនិងស្រឡាញ់កូនណាបើសិនណាបើជាកូនយើងចឹងទៅបើមានអ្នកណាមកស្រឡាញ់យកអាសាគេជួយចាំជួយមើលនឹងយើងនិយាយពីស្រឡាញ់អ្នកនឹងដល់ឡាគេអីក៏ល្អល្អមែនណោះកូនឯងទៅនៅជាមួយគេគេចាត់ទុកកូនឯងដូចកូនគេយើងមិនទៅចំណែនគេណែយាយអ៊ំក្មួយកុំមកស្រឡាញ់កូនខ្ញុំអញ្ចឹងខ្ញុំមិនឲ្យស្រឡាញ់ទេឲ្យស្អប់ទេមកខ្ញុំព្រមកុំមកចាត់ទុកកូនខ្ញុំដោយកូនតែឯងអីមកជួយចាំជួយមើលនឹងខ្ញុំអត់សប្បាយចិត្តទេយើងអត់តែណាយើងមានតែអរគុណគេបានជួយអាណិតស្រឡាញ់កូនខ្ញុំប៉ុន្តែដល់តែយើងមើលស្រឡាញ់ដែរដោយស្រឡាញ់ប្តីស្រឡាញ់ប្រពន្ធអីឥឡូវដូចយ៉ាងប្តីចុះណាយើងក៏ស្រឡាញ់ដល់អ្នកដតីនឹងគេក៏ជួយស្រឡាញ់ដែរយើងព្រមហ្នឹងចឹងអូបានគេជួយស្រឡាញ់ប្តីខ្លួនឯងមួយទៀតអូអត់ទៅអទេវាព្រោះអីវាមិនមែនគឺជាមេត្តាវាគឺជាឆន្ទរាគៈវាគឺជាកាមរាគៈប្រព្រឹត្តទៅនៅក្នុងនឹងវាព្រោះយើងសម្គាល់ថាសេចក្តីស្រឡាញ់នឹងឯងវារមែងប៉ះពាល់ដល់សេចក្តីសុខរបស់យើងទៅវិញប៉ុន្តែដល់ទៅអ្នកណាមួយដែលមកស្រឡាញ់កូនយើងសប្បាយចិត្តយើងរីករាយចិត្តតែដល់អ្នកណាមួយមកស្រឡាញ់ប្តីយើងអាហ្នឹងគឺអត់រីករាយអត់សប្បាយចិត្តទេអាហ្នឹងចឹងណាគឺថាអត្តន័យនៃសេចក្តីស្រឡាញ់ដ៏ពិតប្រាកដគឺចង់ឲ្យអ្នកដតីបាននៅសេចក្តីសុខថាយើងស្រឡាញ់ប្តីស្រឡាញ់ប្រពន្ធនឹងដើម្បីអីថាដើម្បីឲ្យប្រពន្ធដើម្បីឲ្យប្តីនឹងបានសុខឲ្យចុះបើគេស្រឡាញ់ដែរគាត់បានសុខដែរមិនឲ្យស្រឡាញ់ថាអត់ទេអាហ្នឹងត្រង់ហ្នឹងដែលយើងប្រៀបធៀបឃើញថាព្រហ្មវិហារធម៌នៅក្នុងមេត្តានេះគឺជាធម៌ដ៏មានជម្រៅដែលសត្វលោកទាំងឡាយពិសេសម្ដាយឪពុកក៏បីយកមកអនុវត្តនៅក្នុងដំណើរនៃជីវិតជាប្រក្រតី
មនុស្សដែលមាននៅសេចក្តីស្រឡាញ់ប្រកបទៅដោយមេត្តាចិត្តនឹងគឺថាអស្ចារ្យវិសេសណាស់វិសេសក្រៃលែងរហូតទៅដល់សំបីអំបាលតែសត្វសមោចមូសក៏មិនហ៊ាននឹងបៀតបៀនផងដែរអ្នកដែលមិនទាន់សមាធិអ្នកដែលមិនទាន់កាន់យកនៅសិលនៅកុសលហ្នឹងគាត់យល់ឃើញថាបាបហ្នឹងវាអត់ទាន់ប្រកបទេគឺថាគាត់នៅអាចសម្លាប់នៅអាចធ្វើអ្វីអ្វីបានហ្នឹងជារឿងរបស់គាត់ប៉ុន្តែដល់តែយើងមាននៅមេត្តាចិត្តយើងឃើញអ្វីអ្វីទាំងអស់សុទ្ធសឹងតែសុទ្ធសឹងតែគួរដល់ការគួរដល់ការស្រឡាញ់ហ្នឹងហើយគួរដល់ការស្រឡាញ់គឺថាមិនមែនយើងស្រឡាញ់ត្រឹមតែក្រុមគ្រួសារប៉ុណ្ណឹងទេណារឿងមេត្តានេះគឺយើងផ្សាយទៅឲ្យទៅដល់ផងជនដតីដែលត្រូវការនៅសេចក្តីសុខដែលត្រូវការនៅសេចក្តីចម្រុងចម្រើនដែលឲ្យទៅសំបីទៅចៅដែលគាត់លួចប្លន់ហ្នឹងក៏គាត់ត្រូវការរស់ត្រូវការសេចក្តីសុខដែរម្ល៉េះហើយដល់តែយើងយល់ទៅដល់ជ្រៅនៃបេះដូងរបស់មនុស្សជំរឿរបស់បេះដូងរបស់ផងជនតតៃទូទៅហើយយើងក៏ចេះឲ្យនៅសេចក្តីសុខយើងចេះឲ្យនៅមេត្តាចិត្តចំណែកនៃមេត្តាឲ្យទៅដល់ផងជនតតៃនឹងដូចយើងសោទុក្ខបត្តាចនិតទុក្ខាបយាបត្តាចនិតបយាសោកបត្តាចនិសោកាហោនទសពេបេបាណេណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅអងឃើញទេដល់តែយើងសោតទៅក្នុងខ្លួននេះវាធូរវាអត់មែននៅចងកដាលអញ្ចើមវាអត់មែននៅចងកដាលថ្ងាស់ហ្នឹងណាវាធូរមើលឃើញដំណើរនៃជីវិតរបស់សត្វលោកប្រព្រឹត្តទៅដើម្បីចង់ឲ្យអ្នកដតីឬក៏ចង់ឲ្យខ្លួនឯងបាននៅសេចក្តីសុខហើយអានិសង្ឃនៃផលនៃមេត្តានឹងមានរហូតទៅដល់11ប្រការឯណោះបើគាត់ថាលើកត្រួសថាដូចជាថាអ្នកដែលមានមេត្តាអ្នកដែលស្រឡាញ់ដល់អ្នកដតីដែលមេត្តានឹងគឺថាសម្រានលងលក់នឹងសង្ឃឯនឹងជាសុខទៅហ្មងអត់មានបំយល់សពអាក្រក់ងើបមកនឹងក៏ជាសុខហើយចិត្តសណ្ដាននឹងសោតទៀតក៏បានជាទីស្រឡាញ់នៃផងជន់ទាំងឡាយដតីទូទៅប៉ុន្តែមនុស្សយើងមើលដោយច្រើនគឺយើងអត់បានមើលទៅលើអ្វីទាំងអស់នឹងទេគឺយើងមើលទៅលើសម្បកក្រៅដល់តែយើងមើលទៅវាហត់រំលងទៅនៅគុណធម៌យើងមើលទៅត្រឹមសម្បកក្រៅយើងឃើញថាអ្វីទាំងអស់នឹងគឺជាដុំជាកំផុនជាហេតុជាទីតាំងនាំឲ្យយើងបាននៅសេចក្តីសុខវាដូចថាយើងមានកូនវស្សាអីអញ្ចឹងចឹងណាយើងឧទាហរណ៍ថាយើងមានកូនវស្សាកូនអ្នកមានហ្នឹងហើយកូននឹងអ្នកមានណាម្ដាយឪពុកនឹងអ្នកមានណាតែកូនមុខមាត់នឹងក៏មានក៏អស្ចារ្យពិសេសណាយើងពេញចិត្តហើយតែដល់ទៅពេញចិត្តមិនមែនយើងមេត្តាចំពោះកូននឹងដែលគាត់រស់នៅជាមួយយើងនេះគាត់យើងមេត្តាចំពោះទ្រព្យរបស់គាត់ណោះដល់ទៅគាត់អត់បានយកនៅអ្វីតាមតែយើងបំណងតាមតែយើងប្រាថ្នានឹងមកវាអត់ត្រូវបំណងវាអត់ត្រូវទឹកចិត្តមកហើយរស់នៅវាអត់សូវបាននៅសេចក្តីសុខដល់អញ្ចឹងយើងឃើញថាសេចក្តីសុខដែលកើតពីមេត្តានេះវាគឺជាសេចក្តីសុខដ៏មានកម្លាំងអាចដើម្បីញាំងនៅសេចក្តីសុខទាំងឡាយទាំងពួងឲ្យកើតឡើងបានដូចយ៉ាងយោបាសិកាហិយចឹងហ្នឹង
គឺញោមឧបាសិកាលោកលះលោកនេះទៅកាន់លោកកងមុខចំនួនរយៈកាល10ឆ្នាំទៅហើយមិនតិចទេ10ឆ្នាំនោះនោះតាំងពី2004មករហូតដល់2014ហ្នឹងគឺ10ឆ្នាំហើយប៉ុន្តែរឿងដែលសំខាន់សួរថាតើសេចក្តីស្រឡាញ់របស់គាត់នឹងបានបាត់បង់ទៅដែរទេថាអត់ទេគឺថានៅតែបដិស្ថានអាស្រ័យនៅដល់សន្តានសពសត្វរបស់កូនចៅទាំងអស់អាចដើម្បីញាំងនៅពិធីបុណ្យនឹងឯងឲ្យកើតឡើងអញ្ចឹងបានថាមនុស្សដែលពេញទៅដោយសេចក្តីស្រឡាញ់ហ្នឹងគឺជាមនុស្សដែលគួរឲ្យគោរពដោយយ៉ាងពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាឲ្យសត្វលោកទាំងឡាយមាននូវមេត្តាចិត្តហ្នឹងគឺមានន័យថាឲ្យសត្វលោកទាំងឡាយមើលឲ្យឃើញអ្វីដែលជាសេចក្តីប្រាថ្នាហើយអ្វីដែលជាសេចក្តីហើយដែលជាសេចក្តីសុខដ៏ពិតប្រាកដរបស់សត្វលោកទាំងឡាយមិនមែនយើងវាស់គ្នានៅក្នុងទ្រពហ្នឹងទេគឺយើងវាស់គ្នាដោយគុណធម៌វាស់គ្នាដោយសេចក្តីល្អនៅពេលដែលយើងវាស់គ្នាដោយគុណធម៌វាស់គ្នាដោយសេចក្តីល្អអ្វីល្មមយើងចេះកាយកោបត្រឡប់ជន់ហើយយើងស្វែងរកមកអ្វីដែលជាសេចក្តីសុខវិញព្រោះអត្តន័យនៃជីវិតនេះបើទោះបីជាយើងទទួលទានអ្វីដែលពិសេសនោះវាអត់មែនទៅបានទៅថាអូយើងមកហូបពិសេសទៅវាសាច់ឯណាឬក៏ថាបានអ្វីមកអីអស់ចាជាងគ្នាប្រមាណហ្នឹងវាអត់ទេសំខាន់នៅលើភាពជាអនាម័យទៅវិញឯនោះតែប៉ុន្តែដល់ទៅសត្វលោកទាំងឡាយមើលរំលងនៅអ្វីដែលជាសភាវៈដែលមានជាប្រកបនឹងទៅវាធ្វើឲ្យសត្វលោកនាំឲ្យបាននៅសេចក្តីទុក្ខនឹងចំណាយច្រើនរហូតដល់យើងមិនខ្វល់ពីណានាចង់ណានាទុកលំបាកយ៉ាងម៉េចក៏ទុកទៅឲ្យតែយើងបានសុខត្រង់ហ្នឹងដែរដែលយើងឃើញថាការខ្វះនៅសេចក្តីស្រឡាញ់តែម្យ៉ាងវាជាហេតុនាំមកនៅសេចក្តីទុក្ខបាត់ទៅហើយអាហ្នឹងគឺជាព្រហ្មវិហារធម៌អញ្ចឹងបានញាតិញោមមាននៅព្រហ្មវិហារធម៌គឺមេត្តាចំពោះបុត្រនឹងក្រៃលែងជ្រាលជ្រៅណាស់រហូតដល់ស្រឡាញ់នឹងស្រឡាញ់ដោយលំអៀងក៏មានដែរណាស្រឡាញ់នឹងគឺថាបត់ខ្លួនឯងនឹងខុសឆ្គងអីសុខចិត្តកាយកោបត្រឡប់ជន់នៃឲ្យមកបានល្អឡើងវិញលំអៀងនោះលំអៀងពេកហើយអាហ្នឹងចឹងយើងមើលថាអ្វីដែលគួរឲ្យជាទីចាប់អារម្មណ៍គឺម្ដាយឪពុកនឹងលោកលះបងម្ល៉េះហើយដល់ទៅលោកលំអៀងលោកធ្វើអ្វីដោយមិនឆោទៅលើសក្កិតភាពមិនឆោទៅលើសច្ចភាពមិនឆោទៅលើយុត្តិធម៌វាជាកំហុសដល់វាជាកំហុសអ្នកណាអ្នកធ្វើនៅនឹងអ្នកទទួលបើទោះបីជាយើងក្នុងបច្ចុប្បន្ននេះយើងអាចដើម្បីកិច្ចរត់រួចដោយចំណែកនៃប្រការណាប៉ុន្តែគុណចន្ទានចិត្តនឹងអ្វីដែលយើងបានធ្វើនោះវានៅតែជាប់តាមយើងជានិច្ចប្រៀបបីដូចជាសមោលអន្តោទៅតាមប្រាណនឹងរឿងកម្មរឿងតុលាការកម្មរឿងតុលាការជីវិតនេះគឺថាជាភាពយុត្តិធម៌ដែលសត្វលោកទាំងឡាយក៏បីត្រេះរិះនឹងក៏បីពិចារណាហ្នឹងហើយដែលថាហេតុអីបានជាម្ដាយឪពុកចិញ្ចឹមកូនជាចុះនរោជួនកាលទៅកើតជាប្រែតអីអញ្ចឹងទៅដើមហេតុព្រោះតែនំចំណីវានំចំណីវាមិនមែនទៅបាបអីទេប៉ុន្តែសំខាន់វាហួសព្រំដែននៃសេចក្តីស្រឡាញ់ហ្នឹងវាជ្រុលទៅដល់រឿងដតីដែលជាហេតុជាទីតាំងនាំឲ្យកើតទៅនៅទុកទោសពៀវរាចឹងបានកូនប្រុសស្រីទាំងឡាយអសោសោដល់ទំហំទឹកចិត្តនៃសេចក្តីស្រឡាញ់ហ្នឹងណាម្ដាយនេះឪពុកនេះគឺមានព្រហ្មវិហារធម៌ដ៏យ៉ាងជ្រាលជ្រៅក្រានដណ្ដប់មកលើកូនចៅប្រុសស្រីទាំងឡាយនឹងគ្រាន់តែរឿងមេត្តាមួយញាតិញោមស្ដាប់ហើយក៏អាចដើម្បីសិក្សារៀនសូត្រមុននឹងយើងសម្រាកសម្រានទៅមានប្តីមានប្រពន្ធក្តីឬក៏យើងមានអ្នកណាអ្នកណារស់អាស្រ័យអីចឹងយើងសុខដែរណា
រៀបសម្រានទៅដាក់ដៃលើទ្រូងទៅពិចារណាថ្មអញបានធ្វើអ្វីជាកំហុសអីទេសូមឲ្យសត្វលោកទាំងឡាយបាននៅសេចក្តីសុខគ្រប់គ្រប់គ្នាសម្រានទៅលោកស្រួលងើបឡើងមកក៏មុននឹងងើបនឹងក៏ពិចារណាស្រួលបួលអីចឹងទៅងើបមកវាស្រួលអានឹងចឹងណាដូចថាយើងសម្អាតនៅអ្វីដែរជារឿងនៅក្នុងជីវិតរបស់យើងនេះដើម្បីឲ្យយើងបានសុខហើយដល់ទៅចំណែកប្រការទី2ដែលឲ្យឈ្មោះថាជាករុណាប្រែថាសេចក្តីអាណិតមេត្តាប្រែថាស្រឡាញ់ករុណាប្រែថាអាណិតសេចក្តីអាណិតរបស់ពពួកព្រហ្មទាំងឡាយដែលមាននៅឈាននៃចិត្តសម្រាប់ហៅយ៉ាងណាមេត្តាវេដាដែលមាននៅករណាចំពោះបុត្រនោះក៏ជ្រាលជ្រៅក្រៃលែងញាស់ដែរលងាយការអាណិតនេះគឺមិនបាច់ថ្លែងមិនបាច់ពោលមិនបាច់រៀបរាប់ទេណាគឺថាវាអស្ចារ្យពិសេសដែលកូនចៅប្រុសស្រីទាំងឡាយក៏បីគោរពនៅព្រហ្មវិហារធម៌គឺករណានេះឲ្យបានក្រៃលែងសក្តីអាណិតអសូរចំពោះកូនប្រុសស្រីទាំងឡាយញាតិញោមអាចពាល់ត្រូវនៅសភាវៈចិត្តនឹងហើយអាណិតនេះអាណិតពេញទៅដោយការជាប់ជំពាក់ណាគឺថាគ្រាន់តែកូននឹងងាឡើងនឹងយើងវាព្រលឹងចង់សក់នឹងវាថាវាភ័យនឹងក៏ផុតនឹងក៏វាភ័យហើយដល់ទៅមកធំដឹងក្តីគ្រាន់បើអីបន្តិចចឹងទៅក៏វាតាមនឹងភ័យរឿងនឹងទៅអ្នកដល់ទៅមកដែលយ៉ាប់ជាងគេអារឿងពេញកំឡោះពេញកមុំនឹងតំបងមើលនៅតូចស្រួលស្រួលចាក់សាវស្រួលស្រួលបកិច្ចបជាទៅណាដល់ទៅកំឡោះកមុំហើយកំលេចបកិច្ចបជាទៅណាញោមកូនតូចព្រួយតូចកូនធំព្រួយធំណាកូនពេញកមុំព្រួយនឹងថែប្រានឯកូនកំឡោះសោះតែនឹងខានចូលផ្ទះស្មាមានមានរឿងតែម្ដងក្រមុំលលេងជាមួយកំឡោះជ្រុលខូចខ្លួនអស់ណានាចំឡងខុសទាំងមេបាប្រហាកោផងខុសធ្ងន់កន្លងអស់នៃជីវិតហើយសបាយនឹងស្រាសង្ហានឹងស្រីឆ្លងរោគអប្រិយអស់នៃជីវិតមនុស្សមានតម្លៃហេតុអ្វីមិនគិតបន្ថោកជីវិតដូចជាលបែងលេងមនុស្សនឹងថ្លៃឈឺតិចតួចនឹងផ្លាស់ពវៀនផ្លាស់ប្រមាត់នឹងគ្រាន់តែបណិតឈាមអេកូចុះឡើងនឹងក៏អស់ច្រើនណាស់មិនមែនតិចទេបែតយើងនឹងមើលម្ជាចេញទៅនេះចេញទៅនោះរត់ទៅនេះរត់ទៅនោះកិច្ចទៅនេះកិច្ចទៅនោះប៉ុន្តែវាដល់តែមែនតែនវាថោកយើងយកគ្រឿងស្មោកគ្រោកមកអបលៈនៅក្នុងរូបរាងកាយនៅក្នុងសន្តានហ្នឹងតូចនោះវាស្រួលណាស់វាអីមិនទេដូចយើងឥឡូវកូនអ្នកបំពេញកូនអ្នកធូធាយើងនឹងមិនសូវអីពិបាកទេតាមអាត្មាមើលចាំកូនណាហ្នឹងហើយឆ្នាំ2ឡើងគេខ្ជិលទៅបកើតទៀតណារងថ្ងៃតាមតដឹងគេនាំពិបាកគេមានជាសះគេជឿនលឿនតឹងទៅគេអាចដើម្បីធ្វើវិធីយ៉ាងណាឲ្យកើតមកដោយស្រួលឆ្នាំពីឆ្នាំនឹងមានលុយមានកាក់យកទៅផ្ញើឲ្យគេមើលបាច់ទៅបបាក់កតោបបាច់ទៅបបាក់អាំងភ្លើងឆ្អើភ្លើងអីបាក់មុខបាក់ក្រោយអីទេស្រួលណាស់នោមមកយកការភ្លើងភ្លើងការព្រឹកក៏បានអត់អីធំបន្តិចមកខ្សែនឹងជូនទៅសាលាទៅមកហ្នឹងហើយស្រួល
តែស្រួលមែនទេនិយាយមិនស្ដាប់មនុស្សញោមបានតែរៀនសាលាខ្មែរវាក្រាន់វាចង់សួរតែកូនចេះកូនចុះបានលុះតែដាក់ចោលមកសាលាបារាំងសាលាចិនសាលាអង់គ្លេសកូរ៉េហ្នឹងមកដឹងឲ្យពីងក់ក្បាលហើយវិលមុខមកដល់មែនទេតែអសូរយាយយាយអសូរម្ដាយអសូរលោកយាយលោកតាខ្លះចង់និយាយជាមួយចៅវាមិនដឹងនិយាយយ៉ាងម៉េចចៅវានិយាយអង់គ្លេសម៉ែឪគេគេថាណែម៉ែឯងក៏និយាយខ្មែរជាមួយគេវាកំពុងរៀនអង់គ្លេសបណ្ដោះវាអានេះអនាគតទៅមិនច្វាយខេតក៏ច្វាយខេតរងណាឯងតិចទៀតទៅក្រាក់ខែវាច្រើនណាហ្នឹងហើយដល់អញ្ចឹងទៅមានអីទៅវត្តឃើញយាយមួយនាំចៅទៅវត្តនោះអង្គុយប៉ែនទៅភ្នែនញាក់ទៅជើងសោធរគេសាធុវាងក់ក្បាលអូខេអូខេនោះអូខេរហូតតែមើលគេថាអឺយាយកូនចៅគេចេញទៅបាត់អញ្ចឹងទៅនៅទូរិគុណហើយកណារបាក់ចិត្តណាដឹងគិតមិនខ្មិចទេកណាររយាយរចៅយាយមិនកើតឲ្យវាបត់ជើងវាមិនចេះបត់ចេះតែប៉ែនហើយវាសាពះចេះសាពះវាចេះតែកាច់ដៃកាច់ជើងអញ្ចឹងហើយដល់អញ្ចឹងយើងដូចជាមិនពិបាកប៉ុន្តែរៀងពិបាកអញ្ចឹងហើយអ្នកខ្លះហ្នឹងរឿងដែលមិនឲ្យកូនចៅទៅរៀនទៅសូត្រដោយខ្លួនឯងហ្នឹងមិនមែនមូលហេតុអីទេមិនទុកចិត្តខ្លាចក្រែងវាចេះវាអញ្ចឹងវាបែបនេះវាបែបនោះវារារឿងនេះវារឿងនោះអញ្ចឹងដល់អញ្ចឹងវាជាវិបត្តិមួយដែរញាតិញោមណាដែលយើងគប្បីពិចារណាក៏បីត្រេះរិះពីព្រមមនុស្សដែលបាននៅសេចក្តីសុខមិនមែននៅលើទ្រព្យមិនមែននៅលើសេដ្ឋកិច្ចតែម្យ៉ាងទេគឺពាក់ព័ន្ធនៅនឹងសិលធម៌ជីវិតគឺការរស់នៅបើជាគ្រួសារហើយប្តីចង់កកោប្រពន្ធចង់លោកលាក់ប្តីចង់ពីសាប្រពន្ធចង់សឡមជូវាគ្មានរឿងសុខទេលុយមានរៀងខ្លួនឯងកចាយអញកចាយឯងក៏សុបាយអញក៏ហឺហាមានតែណាក្រនបាយជាងណាហ្នឹងគឺវាចប់រឿងនិយាយចាំមិនឃើញចាស់ពីដើមគាត់ដូចមិនសូវជាមានអីទេប៉ុន្តែសេចក្តីសុខគាត់ដូចមានច្រើនណាកូនចៅគាត់អត់ស៊ីមានហូបអីយ៉ាងម៉េចដូចម្យ៉ាងអីអញ្ចឹងដែរគួរឲ្យជាទីកត់សម្គាល់នឹងដល់ទៅសេចក្តីអាណិតហ្នឹងដែរយើងមានក្រាដណ្ដប់ទៅចំពោះកូនចៅទាំងឡាយទាំងពួងហ្នឹងអាណិតអណិតនោះអណិតអណិតរហូតទៅដល់កូនប្រព្រឹត្តខុសហើយមិនហ៊ានទាំងបដៅទៀតក៏មានដែរអណិតគ្នាខ្លាចក្រៃលបាកខ្លាចក្រៃមិនវាគិតច្រើនវាឈឺក្បាលវាវិលមុខវាមិនសុខវាមិនសប្បាយបើតែអត់ទេអណិតដោយប្រពុតអីអត់មានអណិតដែលជាតួមេត្តាអណិតតួករណាហ្នឹងអត់មានអណិតមិនធ្វើអីសោះទេគេថាអណិតហ្នឹងក៏អណិតបដៅដែរហ្មងអណិតបែបបណ្ដៅអណិតបែបក្នុងអរិយវិន័យហ្នឹងគឺអណិតដោយមានក្រិតដោយមានក្រមអត់មានអណិតទាំងខុសច្បាប់អត់មានអណិតទាំងខុសទម្លាប់ហើយចេះតែអណិតអសូរទៅនោះគឺមិនជាការគួរសោះឡើយអញ្ចឹងដល់ទៅម្ដាយឪពុកលោកយល់លោកចេះរស់នៅលោកមាននៅសេចក្ដីអណិតចំពោះកូនប៉ុន្តែមានព្រំដែនមានបន្ទាត់មានក្រិតដែលជាសញ្ញាបញ្ជាក់ថាត្រឹមនេះគឺជាការអណិតត្រឹមនេះគឺជាការប្រព្រឹត្តទៅហួសនៅសេចក្តីអណិតដែលគួរឲ្យពិចារណាហើយដោយច្រើនឪពុកឪពុកទាំងឡាយមិនសូវឯច្រើនតែម្ដាយណាអណិតកូនហ្នឹងគឺមែនតែនហ្នឹងហើយសូម្នាក់បណ្ណៈមែនតែនដែលយើងឃើញថា
មិនត្រឹមតែប៉ុណ្ណឹងអាណិតរហូតទៅដល់វិនាសអន្តរាយខ្លួនឯងទៀតក៏មានដែរចឹងបាននិយាយម្នាក់ហ្នឹងគាត់ស្លាប់ហើយអាណិតគាត់ដែរណាតែកូនគាត់នឹងបំផ្លាញទៅបំផ្លាញពេកហើយគាត់អាណិតនោះវាអាណិតជ្រុលល្មមផ្លាញអស់ផ្ទះអស់ដីអស់កែអស់ទ្រព្យហើយទៅនៅវត្តនេះខ្ញុំចុះអស់លីងហើយពីរនាក់កូនប្រុសគាត់គាត់មហួចិត្តទៅរកគ្រូទាយលោកគ្រូអើយជួយមើលខ្ញុំកាបានធូរគ្រូទាយនោះគាត់ឈុតដែរម៉ាច់ម៉ាក់ម៉ាច់ម៉ាំងអញ្ចឹងទៅទាំងនិយាយឯងឆ្នាំក្រោយធូរបានផ្ទះបានសំបែកអីនៅអង្គេវិញទៅធូរម៉េចលោកគ្រូបើខ្ញុំមិនរកអីផងកូនជាឯងពីរនាក់ហ្នឹងជួយជាឯងបានផ្ទះបានសំបែកអើយលោកគ្រូហើយមិននិយាយទេអាពីរនាក់កុំថាមកឲ្យរកផ្ទះឲ្យកណានៅមិនឲ្យរកផ្ទះឲ្យកណានៅទេឥឡូវអស់អលីងហើយឲ្យផ្ទះរកខ្ញុំនៅអីទេអស់អលីងឥឡូវដោយសារតាវាហ្នឹងបានមកនៅវត្តហ្នឹងមកដល់ឆ្នាំ2010អីហ្នឹងវាធូរអស់គេមែនគេអំទូកអញ្ចឹងទៅវាណ៎មិនទៅជាប់គេនៅកោះពេជ្រនោះពីរអ្នកហ្នឹងជាប់ទៅម្នាក់បានជាង10000យាយនោះបានជិត40000មកធ្វើផ្ទះវាធូរណាជឿតែមកគ្រូទាយនេះវាឈុតតែមកអីអាពីរអ្នកនេះបានជួយធ្វើផ្ទះមែនគាត់គាត់អស់សង្ឃឹមគាត់គាត់អត់រកអីផងវាធូរហើយដល់ទៅសួរថាម៉េចបានផ្ទះបានសុបាយបានកន្លែងនៅតែកូនពីរអ្នកហ្នឹងវាធ្វើផ្ទះឲ្យនៅធ្វើអីបើវាដើរទៅស៊ីដើរទៅរឿងគេអស់ផ្ទះអស់សុបាយដោយសារទៅវាថាវាទៅជាប់កោះពេជ្រហ្នឹងទៅបាន2អ្នក7 40000វាធូរនេះវាធូរអញ្ចឹងដែរណាយាយកូនកូនយើងនៅឡើយថាមិនល្អបានផ្ទះហ្នឹងយាយនឹងនៅដល់ឥឡូវមកជួអាត្មាទៅសួរមិនអីយាយតែគុណហ្នឹងណាត់កូនណាបានកូនហ្នឹងហើយវាជួយឲ្យបាននៅបាននៅគេគាត់អាពេលដែលគាត់បាត់បង់ផ្ទះបាត់បង់សំបីហ្នឹងគាត់អត់គិតទេដល់ទៅពេលបានមកវិញគាត់ថាអណិតកូននឹងនៅតែយំប្រព្រឹត្តនឹងអណិតតកូននឹងអញ្ចឹងបើថាបើកូនប្រុសស្រីណោះយល់ដល់ដួងចិត្តមេដាបៃតាមិនទេរងើយតមាត់តកអីនឹងម្ដាយឪពុកនឹងគឺថាតកូនមិនដឹងគុណហើយគឺសេចក្តីសុខនឹងអស់អលីងហើយគឺអស់អលីងទៅតែហ្មងវាលិញទៅតែហ្មងណាវារកអីដែលប្រៀបមិនបានទៅមិនបានស្មើមិនបានទេបើទោះបីបានអ្វីក៏ដូចវាមិនបានដូចតែកូនដឹងគុណវាតបគុណអីដែរនឹងអ្នកមានកូនបើអត់ទៅអាត្មាវាគ្មានទៅជ្រឺក្បាលវិលមុខណាអីណាឬគ្មានសោះវាយើងអត់មានកូនគេនោះណាហើយបបាក់មែនអាចចិញ្ចឹមកូននឹងបបាក់មានក្មួយមួយនោះមកនៅជាមួយខំទូមានអប់រំប្រាប់ប្រងចុះឡើងចុះឡើងទៅគេថាយើងទៅជារៀងតាំងគេយ៉ាងគេចេញពីយើងទៅចេញទៅគេមានស្នេហ៍មានហាគេហើយយើងនិយាយថាចាំបន្តិចទៀតទៅរៀនឲ្យចប់សិនទៅគេថាយើងនឹងបខិតបខំគេការនៅកោះពេជ្រហ្នឹងគេទៅជាប់គេដែរទៅជាប់ទៅចេញមករួចចេញមករួចគៀបនៅស្បែកជើងចូលទៅយកស្បែកជើងបានមកគូវិញណាអាត្មានេះព្រឹកឡើងឡើងភ័យដែរនឹកវាទៅមកវិស្រែវាចេះសួរអីចាំមិនទៅគៀបគេអញ្ចឹងមិនក៏ចេញមករួចវាថាវាចេញមករួចឲ្យចូលទៅវិញទៅអីថាវាទៅយកបិជើងវាជាប់បិជើងមកបានចេញវាអាត្មាទៅអីគ្នា
ស្លាប់ហើយណាមិនសមបើនិយាយក៏ដំណើរអញ្ចឹងទៅវាជ្រោះថ្នាក់ចរាចរណ៍ម៉ូតូនឹងបើកសាហាវមែននិយាយទៅណាបើកនឹងគឺថាបើថាយើងឲ្យរៀនបើកឡានបើឲ្យជន់ហ្វ្រាំងគឺវាមូលហ្គែហ្នឹងអញ្ចឹងដូចជាតភ័យជាជាមួយវាថាអូនឈប់ឈប់គឺឬលឿនជាអត់ឈប់នឹងទៀតវាខួរក្បាលវាដូចដោប្រេកង់ខុសអញ្ចឹងណាថ្ងៃមួយនោះដុកលោក2អង្គចិត្តដល់ស្តុបហើយគេនោះក៏ស្តុបយើងស្តុបវាវវាវទៅវាប្រៀបបុកគេធ្លាក់លោក2អង្គទៅចោលលោកគេទៅលោកធ្លាក់ឲ្យបកទៅជន់លោកមួយបានចេញវាអាត្មាទៅមករយៈទៅឮថាស្លាប់ទៅនៅអូដឹមយើងនេះអាហ្នឹងកូនគេបងចូលរំសាច់ឯងឈាមឯងនេះអញ្ចឹងបានថាពេលខ្លះរឿងហ្នឹងគេឆោតនោះឆោតណាឆោតណាម៉ែឪឆោតជាមួយកូនចៅនឹងឆោតមកជីវិតឆោតនឹងបើជាមួយអ្នកដតីគឺថាឆោតរហូតដល់បរានលោកពោថាកាត់ទឹកមិនដាច់កាត់សាច់មិនបានណាមិនងាយទេរឿងហ្នឹងអញ្ចឹងបានម្ដាយឪពុកដែលពេញទៅដោយសេចក្តីស្រឡាញ់ហ្នឹងគឺយ៉ាងម៉េចកុំឲ្យហួសព្រំដែនហួសមិនទាត់ហួសក្រិតហួសក្រោមឈានទៅដល់ភាពទំនើងហ្នឹងហើយស្រឡាញ់យ៉ាងណាអ្វីយ៉ាងណាហើយរឿងដែលសំខាន់គឺអាសានាំកូនពេលទំនេរឡើងឬក៏វិសមការសៅអាទិត្យអីហ្នឹងយើងកុំឲ្យទៅកន្លែងភ្លើតភ្លើនកន្លែងណាសបាយហឺហានាំទៅរកវត្តរកអារាមបន់ទៀនអញ្ចឹងអាសាយកមកថ្វាយអង្គមយាយថ្វាយអង្គមតាថ្វាយអង្គមប្រសងយូយូវាដោះផ្នោតកំណត់ហ្នឹងវាស្រួលនិយាយហ្នឹងហើយវាដូចថាយើងមុននឹងឲ្យទៅសបាយអ្នកខ្លះនាំកូនទៅបណ្ណាគារដែរមកជុំពីជុំហើយបាននាំកូនទៅកន្លែងណាដែរវាចង់លេងចង់សបាយតែអ្នកខ្លះអត់ទេជាក្បាលវិលមុខមិនដឹងបណ្ណាគារអានសភៅទិញសភៅទេតែយើងបណ្ដោះនៅពូជគឺសភាវៈល្អនឹងឲ្យមានជាប្រកបចំពោះសន្តានចិត្តរបស់កូនដោមដែកទន់នៅក្ដៅបដៅកូនចៅទន់នៅក្មេងជីវិតគឺជាទុកនៅពេលដែលយើងមិនបានរៀបចំដំណើរជីវិតនេះឲ្យបានល្អប្រពៃដល់ទៅចំណុចប្រការទី3ព្រះអាចារ្យចម្រើនពរញាតិញោមសិស្សបងទាំងឡាយថានៅក្នុងរឿងនៃព្រហ្មវិហារធម៌ពិសេសនៅក្នុងរឿងដែលឲ្យឈ្មោះថាឧបេក្ខាចិត្តឬក៏មុទិតាចិត្តដែលឲ្យឈ្មោះថាការទន់ទោទៅតាមអវ័យដែរដែលកូនចៅប្រុសស្រីទាំងឡាយមានម្ដាយឪពុកមិនដែរខឹងក្រោធទេនៅពេលដែលឃើញកូនមានបានគឺតែងតែសប្បាយចិត្តណាគ្រប់ម្ដាយគ្រប់ឪពុកទាំងអស់ចង់ឲ្យកូនរុងរឿងចង់ឲ្យកូនចម្រើនហើយបើកូនបានរុងរឿងចម្រើនហើយក៏សប្បាយមាននៅមុទិតាចិត្តជាមួយអ្នកដតីនឹងអាចចំណែនគេណាប៉ុន្តែជាមួយកូនចៅឯងនឹងអត់ទេជឿពិសោតអន្សមមួយចេកមួយបើឲ្យកូនឯងច្បាស់ជារៀងធំបន្តិចហើយកូនគេវារៀងស្បៀតបន្តិចហើយអាហ្នឹងគឺទឹកចិត្តសណ្ដានទឹកចិត្តហ្នឹងវាអញ្ចឹងវាជារឿងមួយដែរជាប្រកដីជាធម្មជាតិរបស់មនុស្សហើយរឿងទាំងអស់ហ្នឹងវាអាស្រ័យទៅដោយការជាប់ចម្ពាក់ហ្នឹងអាស្រ័យទៅដោយការសម្គាល់ហ្នឹងបើសិនណាបើប្រសច្ចៈការសម្គាល់ហើយយើងក៏រកសេចក្តីស្រឡាញ់អីមិនឃើញដែរចឹងបានកន្លងមកមានម្ដាយគាត់ច្រឡំកូនគ្នានៅមន្ទីរពេទ្យហ្នឹងណាដោយសារយប់ពេទ្យហ្នឹងមិនដឹងឲ្យយ៉ាងម៉េចដាក់កូនហ្នឹងច្រឡំគ្នា
ម្នាក់នៅស្រុកនេះយកកូននេះទៅម្នាក់នៅស្រុកនោះយកកូននោះទៅនិយាយស្រឡាញ់អើយស្រឡាញ់ផ្ពាល់ដូចឪវាតិចដូចម៉ែវាអាកូនគេសោះហ្នឹងផ្ពាល់ដូចឪវាតិចដូចម៉ែវាអើយនិយាយវិសោចមកដូចនេះដូចនោះដូចទាំងអស់ស្រឡាញ់ណាប៉ុន្តែដល់ទៅក្រោយមកមួយឆ្នាំពីរមកបានខ្សែរើឡើងវិញធ្វើបញ្ជីស្នាមអត្រានុកូលដ្ឋានការកើតកំណើតនឹងទៅបានដឹងឲ្យច្រឡំព្រោះពេលវេលាហើយនឹងផិនភាកនឹងវាខុសគ្នាបានគេដោះដូរគ្នាត្រឡប់មកវិញអាកូនដែលស្រឡាញ់ផ្ពាល់ដូចឪវាច្រមុះដូចម៉ែវាហ្នឹងអើយមែនទេនឹងកូនពីណាផងកូនអ្នកនោះនោះឈប់ចិត្តស្រឡាញ់នឹងវាអស់អាលៀងចាញ់ពីសណ្ដានទៅណាវាទៅជាស្រឡាញ់កូនដែរដែលថាជាកូនរបស់ខ្លួនឯងពិតប្រកបឯណោះអញ្ចឹងបានញាតិញោមសីពោះទាំងឡាយមើលដល់អញ្ចឹងបានយើងដឹងថាមនុស្សគឺនៅត្រង់តែថាការជាប់ចម្ពាក់ប៉ុណ្ណឹងឯងហ្នឹងបើសិនណាបើមិនជាប់ចម្ពាក់យើងមើលតែកូនគេដែលយើងយកមកអញ្ចឹងក៏យើងវាដូចជារៀងគៀសគៀសចិត្តដែរមែនទេញាតិញោមកើតមកក្ហមរងាមិនទាន់ដឹងអីយើងយកមកអញ្ចឹងក៏នៅតែចិត្តទឹកចិត្តហ្នឹងវាមិនដូចតែកូនឯងបកើតដែរហ្នឹងហើយតែកាលណាស្រឡាញ់ប៉ុណ្ណាទុកប៉ុណ្ណឹងពេលមកតោជាយទេសោកោពេលមកតោជាយទេប្រយ៉ាងភ័យទាំងឡាយទុកទាំងឡាយសោកទាំងឡាយវាកើតមកពីការស្រឡាញ់នឹងឯងហ្នឹងហើយដែលយើងក៏បីពិចារណាអញ្ចឹងដល់តែយើងមាននៅមុទិតាគេថាត្រេកអតាមតាមតែអ្វីដែលអាចតាមទេបើអ្វីដែលមិនតាមកុំតាមអាហ្នឹងគឺទៅឲ្យឈ្មោះថាជាអ្នកស្រឡាញ់កូនអ្នកដែលមានព្រហ្មវិហារធម៌ដ៏ពិតប្រាកដបើស្អីក៏ទៅតាមស្អីក៏ទៅតាមស្អីក៏ទៅតាមតាមតាមពេកហ្នឹងគឺថាហិនហោចអស់ហើយដូចអ្នកស្រឡាញ់កូននោះស្រឡាញ់គេយីស្រឡាញ់នោះស្រឡាញ់ស្រឡាញ់ទ្រាំមិនបានលំអុកម៉ែម៉ែអើយបើមិនបាននេះខ្ញុំស្លាប់ឥឡូវណាម៉ែនេះអាណិតកូនគាត់ថាវាមិចមិចទៅក៏មកវាងាប់ក៏មកវាស្លាប់កូនតែមួយផងដល់ទៅការហើយនៅមិនសុខជាគ្នាត្រឡប់មកវិញម៉ែអើយលែងឲ្យខ្ញុំមកបើមិនលែងស្លាប់ឥឡូវណាបានម៉ែទៅអើយឯងមិនដឹងបានស្លាប់អាលែងក៏ស្លាប់ដែរអាមិនដឹងមួយណាវាស្លាប់ពិតប្រាកដទេតែអញ្ចឹងចាញ់កូនយាយពីរនាក់មិញបានធ្វើទេឲ្យម៉ែឯដល់ញាតិញោមសីពោះទាំងឡាយចារណាទៅថាកុំតាមអ្វីដែលមិនត្រូវតាមកុំតាមគឺថាត្រូវតែអប់រំត្រូវទទួលមានត្រូវទៅព្រៀនបដៅមេគោវាទៅបើកដោះកូនគោលោកសុបិនណានៅសម័យពុទ្ធកាលមានបរិជ្ជាមួយព្រះអង្គប្របាទបសេនតិកោសលហ្នឹងលោកសុបិនឃើញមេគោទៅបើកដោះកូនគោសួរពុទ្ធពុទ្ធថាអំណះតទៅគឺម្ដាយឪពុកត្រូវយកចិត្តយកថ្លើមធ្វើយ៉ាងម៉េចឲ្យកូនបានត្រូវចិត្តនឹងបានគេចិញ្ចឹមគេឲ្យរស់មកដល់យើងឥឡូវនឹងប្រហែលអញ្ចឹងមែនដឹងណោះមើលទៅហ្នឹងហើយរឿងហ្នឹងរឿងដែលយើងត្រូវកប់បីត្រេះនេះនឹងកប់បីពិចារណាថាតើអ្វីដែលយើងត្រូវតាមអ្វីដែលយើងមិនត្រូវតាមអ្វីដែលយើងត្រូវព្រមអ្វីដែលយើងមិនត្រូវព្រមគឺមិនមែនលំអៀងព្រោះស្រឡាញ់លំអៀងព្រោះស្អប់លំអៀងព្រោះរំវែងលំអៀងព្រោះខ្លាចទេហើយដល់ទៅចំណុចបកាទី4ដែលឲ្យឈ្មោះថាឧបេក្ខាគឺម្ដាយឪពុកមាននៅឧបេក្ខាចិត្តគឺការសម្លឹងជាកណ្ដាលមិនលំអៀងសម្លឹងដោយមានហេតុមានផលត្រង់ហ្នឹងគឺពិសេស
ម្ដាយឪពុកណាចិញ្ចឹមកូនតែខ្វះឧបេក្ខាចិត្តគឺការដែលជាជីងជីងគឺថ្លឹងឲ្យស្មើគ្នានឹងឯងគឺរមែងពេញតែដោយសេចក្តីទុកពាក្យថាលំអៀងនឹងមិនមែនសំដៅថាមិនសំដៅតែម្យ៉ាងត້ອງថាស្រឡាញ់កូននេះជាងជាងស្រឡាញ់កូននោះមិនមែននេះគឺសំដៅទៅត្រង់ម្ដាយឪពុកចិញ្ចឹមកូនឲ្យមានហេតុឲ្យមានផលមុននឹងឲ្យកូនចាយនឹងបយលមុននឹងឲ្យកូនទិញរបស់ឲ្យនឹងត្រូវបយលឲ្យស្គាល់អំពីសារៈប្រយោជន៍ឲ្យស្គាល់អំពីប្រភពឲ្យស្គាល់អំពីដែនដែលយើងត្រូវប្រើលើកឡើងប្រៀបធៀបបញ្ញាបយលសពគ្រប់ប្រការយានេះមួយយានោះពីរអានឹងគឺឈ្មោះថាចិញ្ចឹមកូនដោយឧបេក្ខាចិញ្ចឹមកូនដោយសេចក្តីល្អក៏ប៉ុន្តែផ្សារភ្ជាប់ចំណុចហ្នឹងត្រង់ថាញោមបាសិកាហិយជាដើមនឹងដែលចិញ្ចឹមកូនញាតិញោមសីពោះទាំងឡាយមិនត្រូវមានឧបេក្ខាចិត្តបលហើយរឿងរ៉ាវមួយចំនួនយើងមិនមែនទៅតាមដោះស្រាយគ្រប់តែរឿងឯកម្មណាវតតីលោកោសត្វលោកប្រព្រឹត្តទៅតាមកម្មយើងមើលណាដែលដឹងថាមនុស្សជាមួយយើងនេះបើបន់គេបោះប្រូក្រាមម៉ោង3ទេសនាដោយព្រះអង្គប៉ែនវិបុលឯងគេប្រាប់ប្លង់ត្នេះត្នោះអីមកបានឯកូនញាតិញោមប្រមាណអ្នកដែលមនុស្សនោះមានបោះប្រូក្រាមហៅមកអត់ទេមានតែក្រុងបលីណាអញ្ជើញមកទេវាមិនដឹងមកពីណាផងនៅនឹងមិនដឹងអាប្រែតមិនដឹងនរក់មិនដឹងដេរឆានមិនដឹងអសូរកាយមិនដឹងជួងកាមានណាអ្នកដែលយើងជិះពាក់លុយមិនទាន់សងនោះមកផ្លុកអង្គុយក្នុងពោះឯងនឹងកើតមកយីពីទាអស់ពីនេះនេះអស់ពីនោះនោះទារហូតហ្នឹងហើយអស់ពីនេះនេះអស់ពីនោះនោះទារហូតចេះឆ្ងាកូននោះវាខុសគេម៉ែកើតមកមិនក៏វាខុសគេអ្នកចុះអ្នកឡើងអូយឯងជិះពាក់លុយមិនទាន់សងយីនឹងស្លាប់ទៅមកម៉ែចឹងបានទានោះទាវាមិនទាន់អស់សោះហ្នឹងណាហើយដល់អញ្ចឹងបានយើងដឹងថាយើងមើលសំបីទៅប្រពុតដែលម្ដាយឪពុករាល់ថ្ងៃលំបាកត្រង់ថាពិបាកអប់រំកូនវាមិនស្រាប់នោះម្ដាយឪពុកប៉ុន្តែយើងមើលដោយប្រពុតឆន្ទមាត្រឆន្ទភិក្ខុដែលតោងកតុយសេះព្រះអង្គទៅបួសនៅពេលដែលព្រះអង្គចេញសាងប្រភ្នោះដល់ទៅបួសហើយព្រះណាបដៅក៏មិនបានទេសំបីអម្បាទៅប្រពុតដែលព្រះអង្គដែលជាអ្នកអប់រំទូមានព្រានបដៅសัตว์លោកនឹងជាគ្រូលើទេវតានិងមនុស្សទាំងឡាយព្រះអង្គមានតែអប់រំឆន្ទមាត្របានឯណាឆន្ទភិក្ខុបានឯណានៅតែរឹងស្អឹងនៅតែទំនើងទៅតឹងទៅតែងដល់ទៅអ្នកអប់រំឆន្ទភិក្ខុបានគឺព្រះអនន្តសង់ដាក់ព្រមតនលែងនិយាយរកបានភ្ញាក់ខ្លួនឯងឈប់លះបងចៅនៅអំពើដរឹងតាំងសំបីអម្បាទៅប្រពុតផងក៏ដោះស្រាយរឿងបានសອບតែគ្រប់អញ្ចឹងរឿងសម្រាប់បតីជនយើងរឿងមួយចំនួនសัตว์លោកមានកម្មជារបស់ខ្លួនម្ល៉េះហើយដល់ទៅមេតាម្ដាយឪពុកដែលមាននៅឧបេក្ខាចិត្តអញ្ចឹងហើយយើងចេះដោះចិត្តចេះអាល័យហ្នឹងគឺឲ្យវាមិននៅត្រឹមតែថាយើងប្រឹងអស់ហើយតួនាទីរបស់ម្ដាយឪពុកយើងលះបង់យើងប្រឹងអស់ហើយម្ល៉េះហើយរឿងណាដែលយើងអាចដោះបានក៏យើងត្រូវលះក៏យើងត្រូវរៀនដោះក៏យើងត្រូវតែរៀងរំដោះខ្លួនដល់អញ្ចឹងញាតិញោមហ្នឹងដឹកគុណនិយាយស្រួលតែធ្វើវាពិបាកហ្នឹងហើយបាននិយាយឲ្យដឹងដែលព្រះពុទ្ធព្រះអង្គទ្រង់តាមសម្ដែងអត្តាហេអត្តណោនិថោកោហេនិថោបរោសយាអត្តាហេសតន្តេអ្នកនិថងលបតេទុលភាំងខ្លួនគឺជាទីពឹងរបស់ខ្លួនអ្នកដតីមិនមែនជាទីពឹងឡើយខ្លួនដែលបានអប់រំល្អហើយរមែងបានជាទីពឹងដល់ប្រសើរមើលដូចលោកយាយហៀអញ្ចឹង
10ឆ្នាំហើយនឹងដែលស្លាប់ទៅមានតែបានអ្វីដែលជាដុំកភុននៅបន្តទៀតប៉ុន្តែរឿងដែលសំខាន់គឺនៅត្រង់ថាមានឱកាសអប់រំចម្រើនទៅដោយសេចក្តីល្អហ្នឹងណានឹងហើយមាននៅខេតមាននៅផលម្ល៉េះហើយយើងក៏បណ្ដែតបដោយទៅនៅចំណុចមួយចំនួនហ្នឹងគឺយើងត្រូវគុំក្រងរក្សាអភិបាលទៅដោយចំណែកនឹងឯងទាំងសូមបញ្ចោពធរដោយសង្ខិតសង្ខេបប៉ុណ្ណឹងណាប៉ុណ្ណាសូមអនុមោទនាសូមលើកបន់លើកកុសលអតិភិយផលជូនទៅដល់បុព្វការីជនរបស់លោកម្ចាស់ផ្ដើមទានប្រធានផ្ដើមបុណ្យគឺមានលោកបាសិកាហេហៀដែលលោកបានធ្វើកាលកិរិយាទៅកាន់លោកកមុកហើយនោះក៏សូមឲ្យលោកបានទទួលនៅអត្ថមនុញ្ញផលផលជាទីកប់ចិត្តនឹងបុណ្យកុសលមួយចំណែកទៀតក៏សូមប្រគេនដល់កណាលោកម្ចាស់គ្រប់ព្រះអង្គជូនបុណ្យជូនកុសលដល់ញាតិញោមស្រីប្រុសទាំងឡាយសូមឲ្យបានកបប្រទះជួបនឹងពុទ្ធពរ4ប្រការយុវណ្ណៈសុខៈពលៈសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានប្រាថ្នាបរណាសម្បត្តិណាឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាអាយ៉ាងសង្កបេណសមតារីបធរទេសនាដែលសម្ដែងរៀបរាប់នៅក្នុងពិធីបុណ្យខួបគម្រប់10ឆ្នាំជាបុណ្យដ៏ពិសេសកម្រធ្លាប់មាននៅក្នុងពេលនេះក៏សន្មតថាបញ្ចប់តែប៉ុណ្ណេះស្លេះប៉ុណ្ណឹងអស់សេចក្តីចោបវិជ័យនៃវិចារថាអេវ៉ាំងលើ